បាទសូមគោរពនិងជម្រាបសួរទៅដល់ប្រិយមិត្តដែលតែងតែតាមដាននៅ Channel YouTube Week ខ្មែរថ្ងៃនេះគឺខ្ញុំសូមធ្វើការបង្ហាញនៅការជិះវៀងនៅក្នុងការ blog នៅពេលដែលយើងបានបង្ហោះនៅផលិតផលឬក៏រូបភាពមិនថាផលិតផលអ្វីទេណាដើម្បីជិះវៀងមានន័យថាកាត់បន្ថយដើម្បីកុំឲ្យមានការ blog អត់ឲ្យ show នៅលើ new feed នៅក្នុង Facebook page របស់យើងទៀតដែលបញ្ហាបែបនេះគឺវាកើតឡើងមានញឹកញាប់សម្រាប់ការអាប់ដេតថ្មីរបស់ Facebook ឥឡូវនេះវាហាក់ដូចជាចំណុចមួយដែលគេត្រូវការឲ្យយើងនឹងកុំធ្វើ advertisement ច្រើនពេកនៅលើ Facebook បាទនេះគឺជាបញ្ហាថ្មីមួយដែលវាកើតឡើងចេញមកពីបែបនេះណានេះដូចយើងបង្ហោះរូបពីសិលឹកហើយយើងអសរបែបនេះរូបច្រើនលោដល់18សិលឹកឬក៏17សិលឹកអីចឹងទៅបាទគឺបែបនេះណាគឺអញ្ចឹងចំណុចអននេះហើយគឺអាចនឹងធ្វើឲ្យមានផលប៉ះពាល់មួយគឺគេឲ្យឈ្មោះហៅថា restrict monetize សំទោស restrict page ណា restrict page ហ្នឹងដែលវាធ្វើឲ្យមានផលប៉ះពាល់មួយគឺបាទនេះបាត់បង់ rich people engagement ហើយនឹង share មានន័យថារូបភាពដែលយើងបង្ហោះនេះណាវាបង្ហោះនៅលើ Facebook page ហ្នឹងគឺវាអត់បាន alert show ទៅលើ new feed ទេទៅលើអ្នកដទៃទេណាអញ្ចឹងគឺអត់បាន show ទេឃើញ rich people មានតែ15នាក់ឯងអញ្ចឹងអាចតែអ្នកដែល like ហើយ like page នឹងអាចនឹងមិនបានឃើញផងព្រោះនៅពេលដែលយើងវា block បែបនេះបាទនេះនៅពេលដែលយើង block បែបនេះគឺអាចមើលឃើញតែ admin តែប៉ុណ្ណោះបាទដូច្នេះចំណុចមួយដែលយើងគួរជៀសវាងឥឡូវឧទាហរណ៍ថាយើងមានផលិតផលដែលយើងចង់លក់ឥឡូវឧទាហរណ៍ថាយើងមានកាបូបណាយើងមានកាបូបឬក៏កាអាវទៅចាស់ណាយើងអាចយកវាទៅធ្វើជាវីដេអូវិញណានេះឥឡូវឧទាហរណ៍ថាខ្ញុំមិនក្រុមពឹងថាអ្នកអាចនឹងយកទៅធ្វើលើកម្មវិធីណានោះទេណាអញ្ចឹងគឺយើងយកវាមកធ្វើវីដេអូវិញនេះយើងឲ្យវាហត់មកចេះបាទយើងយកវាមកធ្វើជាវីដេអូវិញណាអញ្ចឹងអ្នកអាចយកកម្មវិធីណាក៏បានដែរដើម្បីយកវាមកប្រើប្រាស់បង្កើតជាវីដេអូសម្រាប់ធ្វើការយកមកផុសលើ page របស់អ្នកបាទនេះដូចជាអញ្ចឹងនេះនេះគឺជាវីដេអូមួយដែលខ្ញុំបានធ្វើណាដើម្បីយកមកផុសលើ page ដូច្នេះខ្ញុំគិតថាចំណុចមួយនេះក៏អាចធ្វើពាណិជ្ជកម្មបានដូចគ្នាដែរមូលហេតុអញ្ចឹងខ្ញុំសូមនិយាយមូលហេតុនេះគឺជាចំណុចសំខាន់មួយឥឡូវឧទាហរណ៍ថានេះគឺជាកាបូបមួយដែលអ្នកបានទិញមកពីរោងចក្រទៅចោះដូច្នេះនៅពេលដែលអ្នកបានរោងចក្រគឺបានអ្នកទៅទិញកាបូបហ្នឹងរោងចក្របានសែនរូបទាំងអស់នេះឲ្យអ្នកណាអ្នកគឺជាតំណាងចែកចាយមួយដ៏ធំអញ្ចឹងគេសែនរូប50កាបូបមកប្រភេទផ្សេងផ្សេងគ្នាចុះតំណាងចែកចាយផ្សេងទៀតបាទតំណាងចែកចាយផ្សេងទៀតក៏គេសែនរូបនឹងទៅដូចគ្នាដែរអញ្ចឹងតំណាងចែកចាយអាចមានច្រើនរូបចាក់មានមួយតំណាងចែកចាយមានច្រើនអញ្ចឹងតំណាងចែកចាយនៅពេលដែលគាត់បានយកមកដល់គាត់បានចាប់ផ្ដើមធ្វើការលក់តាមបណ្ដាញសង្គម Facebook ណាគេឲ្យឈ្មោះថាលក់តាមអនឡាញអញ្ចឹងរូបនេះគឺត្រូវបានបង្ហោះនៅលើ Social Media ឯងនេះឯងណានៅលើតាម Facebook Page នេះអញ្ចឹងតំណាងចែកចាយមួយទៀតក៏បានធ្វើការបង្ហោះនៅរូបនេះដដែលនៅលើបណ្ដាញសង្គម Facebook នឹងដែរដូចគ្នានៅលើ Page ដូចគ្នាដូច្នេះ Facebook គឺវាចាប់ផ្ដើម check មើលណាអញ្ចឹងគឺវាមានលក្ខណៈដូចគ្នាគឺចាប់ផ្ដើម restrict មួយឥឡូវនេះយើងឃើញថា Facebook ដែលមានបង្កើត account 2មុខតែមួយគឺវាចាប់ផ្ដើម restrict គេឲ្យឈ្មោះហៅថាrecognize face recognition ណាអញ្ចឹងមនុស្ស2នាក់មិនអាចមាន Facebook រហូត12បានទេមិនមែនថាអត់បានទេគឺបើយើងព្យាយាមលេងតែមួយតែមួយពេកយូរយូរទៅ Facebook បានបង្កើតនៅ option មួយគេឲ្យឈ្មោះហៅថា face recognize
នេះការស្គាល់អំពីមុខរបស់ម្ចាស់នៅក្នុង account Facebook បាទនេះគឺជាមិនមែនថាជាដំណោះស្រាយមួយដែលមិនអាចឲ្យបង្កើតនៅការជាប់ lock នេះនោះទេតែវាគឺជាវិធីសាស្ត្រមួយដើម្បីអាចកាត់បន្ថយនិងជៀសវាងបានរហូតដល់65ទៅ75%បាទបាទសូមមិត្តភក្តិទាំងអស់គ្នាជួយ share វីដេអូនេះណាដើម្បីជាអត្ថប្រយោជន៍ទាំងអស់គ្នាណាសម្រាប់អ្នកដែលគាត់បានប្រកបអាជីវកម្មទៅលើវិស័យលក់តាមអនឡាញបាទសូមអរគុណ